ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាទេបំផុតចាដាណាបានទៅដល់ផ្ទះបងស្រីដែលត្រូវភ្លើងឆេះផ្ទះអស់ហើយជាពិសេសជូនថាវិការរហូតដល់ទៅចាប្រិយមិត្តមួយចំនួនប្រហែលជាជ្រាបដឹងហើយថា កាលពីម្សិលមិញនេះថ្ងៃទី12ខែសីហាឆ្នាំ2021លោកស្រីត្រីដាណាថាកែហាងមាសពេជ្រនិងជាម្ចាស់គ្រឿងសម្អាងយីហោម៉ាអិនអិនភីបានបង្ហោះនៅទិដ្ឋភាពក្រុមគ្រួសារមួយបានជួបក្រោះអគីភ័យបណ្ដាលឲ្យឆាប់ឆេះផ្ទះអស់គ្មានសល់ហើយអីវ៉ាន់សម្រាប់ប្រកបរបរអាជីវកម្មក៏ត្រូវបានអគីភ័យ លេបត្របាក់ទៅទាំងអស់ផងដែរជាស្ដែងហេតុការណ៍មួយនេះដែរបានកើតឡើងស្ថិតនៅឃុំអរិយធ្នោតស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដោយឡែកនៅរសៀលថ្ងៃទី13ខែសីហាឆ្នាំ2021នេះលោកស្រីត្រីដាណានិងស្វាមីបានអញ្ជើញទៅដល់ផ្ទះដែលត្រូវបានអគីភ័យឆាបឆេះហើយនិងបាននាំយកស្ដៀងអាហារ ឧបករណ៍ប្រើប្រាស់មួយចំនួនរួមនឹងថវិកាមួយចំនួនធំដើម្បីឧបត្ថម្ភទៅដល់បងស្រីជាម្ចាស់ផ្ទះរងគ្រោះក្នុងការជួយសម្រាលដល់ទុក្ខលំបាកបានមួយកម្រិតយ៉ាងណាមិញនៅលើគណនី Facebook Page លោកស្រីត្រីដាណាបានសរសេរប្រាប់ឲ្យដឹងថានាងខ្ញុំបានមកដល់ផ្ទះបងស្រី ដែលឆេះហើយហើយក៏ជួយតាមសទ្ធាជូនជាដើមទុនបងចំនួនជាង2000ដុល្ហារនិងជួយលុយសុទ្ធចំនួន3000ដុល្ហារសរុបជាង5000ដុល្ហារខ្ញុំសង្ឃឹមថាបងស្រីនឹងរឹងមាំហើយចាប់ផ្ដើមសារជាថ្មីដោយរឹងមាំហើយខ្ញុំនឹងចោះចែកអំណោយនៅភូមិនេះក្នុងពេលឆាប់ៗនេះ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា